គិតតម្លៃភ្លើងនៅខ្មែរបើសាក់ភ្លើងឡាន Tesla មួយពេញអស់ប៉ុន្មានលុយមុននឹងចាប់ផ្ដើមវីដេអូសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងពាក់ព័ន្ធជុំវិញការប្រើប្រាស់រថយន្ត Tesla នៅតែជាចម្ងល់ដ៏ធំមួយចំពោះអ្នកដែលកំពុងចាប់អារម្មណ៍លើរថយន្តអគ្គិសនីនេះដែលវានឹងមានវត្តមាននៅក្នុងប្រទេសកម្ពុជាក្នុងពេលឆាប់ៗគួរឲ្យដឹងថារថយន្ត Tesla ដែលនឹងមានវត្តមានដំបូងបង្អស់នៅខ្មែរគឺ Tesla Model X បន្ទាប់មកនឹងមាន Tesla Model 3 ទៀតទោះជាយ៉ាងណាក៏ដោយសំណួរចម្លើយដែលមនុស្សជាច្រើនចង់ដឹងបំផុតនោះគឺតើវាអាចសាក់ភ្លើងបានដោយរបៀបណាតើសាក់ភ្លើងម្ដងត្រូវចំណាយអស់ប៉ុន្មានហើយតើវាថោកជាងការប្រើប្រាស់ប្រេងឥន្ធនៈដូចគេនិយាយដែរឬទេជាទូទៅទោះបីជាវាស្ថិតនៅក្នុងប្រទេសណាក៏ដោយរថយន្តអគ្គិសនីអាចសាក់ភ្លើងបានយ៉ាងហោចណាស់ពីររបៀបគឺសាក់ភ្លើងនៅផ្ទះនិងស្ថានីយ៍សាក់ភ្លើងរថយន្តអគ្គិសនីមុននឹងបកស្រាយចំពោះសំណួរខាងលើសូមធ្វើការបញ្ជាក់ឲ្យដឹងដែរថារថយន្ត Tesla Model X ចែកជាច្រើន model ខុសៗគ្នាខណៈ model កប់បំផុតគឺ 100D និង P100D បំពាក់កញ្ចប់អាគុយទំហំ 100 kW ម៉ោងអាចបើកបរបានចម្ងាយ 520 km និង 490 km បើផ្អែកតាមតម្លៃភ្លើងនៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តមួយចំនួនប្រសិនបើការប្រើប្រាស់ប្រចាំខែចាប់ពី51ដល់200 km វ៉ាត់ម៉ោងគឺគិតអត្រា610រៀលក្នុង1 kW ម៉ោងដូច្នេះប្រសិនបើអ្នកចង់សាក់ភ្លើងរថយន្ត Tesla Model X ដែលមានកញ្ចប់អាគុយទំហំ100 kW ម៉ោងនោះអ្នកត្រូវចំណាយលុយ 61000 រៀលជាមួយនឹងតម្លៃ 61000 រៀលអ្នកអាចបើករថយន្ត Tesla Model X បានចម្ងាយប្រហែល500 km ដូច្នេះបើប្រៀបធៀបទៅនឹងរថយន្តប្រើប្រេងឥន្ធនៈអាចចាត់ទុកថាចំណេញជាងគួរសមដែរព្រោះរថយន្តប្រើប្រេងឥន្ធនៈជីមប្រជុំមានកម្រិតស៊ីប្រេងចន្លោះពី6ទៅ8លីត្រក្នុង100 km គួរឲ្យដឹងដែរថារថយន្ត Tesla Model X ជាមធ្យមចំណាយពេលប្រមាណ6ទៅ5ម៉ោងដើម្បីសាក់ភ្លើងឲ្យពេញម្ដងបាទជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតផងដែរបាទសូមអរគុណ